ធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជានិងមន្ត្រីពាក់ព័ន្ធអញ្ជើញចុះមកគ្រប់វិញ្ញាណខណ្ឌសពលោកហាំថុនព្រឹកនេះរាជធានីភ្នំពេញនាវេលាព្រឹកថ្ងៃទី13មករា2015នេះលោកឧត្តមសេនីយ៍សៅសុខាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជារួមជាមួយមន្ត្រីពាក់ព័ន្ធជាច្រើននៃក្រុមកីឡាបាល់ទាត់ទាំងអស់បានអញ្ជើញចុះមកគ្រប់វិញ្ញាណខណ្ឌលោកហាំថុនដែលជាអគ្គលេខាធិការសហព័ន្ធកីឡាហែលទឹកកម្ពុជាដែលបានទទួលមរណភាពកាលពីម្សិលមិញទី12មករា2015សូមបញ្ជាក់ថាក្នុងពិធីបុណ្យសពលោកហាំថុននៅមានមន្ត្រីជាច្រើនអ្នកចុះមកគ្រប់វិញ្ញាណខណ្ឌជាបន្តបន្ទាប់